ប្រធានាធិបតីអ៊ុក្រែនលោកសាលនស្គីថាតបអ៊ុក្រែនបានបដិដំយកអាវុធយ៉ាងច្រើនក្រោយតរុស្ស៊ីរុស្ស៊ីសមរភូមិប្រធានាធិបតីអ៊ុក្រែនលោកវីឡូដេមៀសាលនស្គីបាននិយាយថាការចចាសន្តិភាពជាមួយនឹងរុស្ស៊ីនឹងបន្តធ្វើនៅថ្ងៃអង្គារទី15នេះក្នុងប្រទេសតូគីក្នុងសារតាមវីដេអូដែលបានមង្ហោនៅក្នុងបណ្ដាសង្គម Facebook កាលពីថ្ងៃច័ន្ទទី14ខែមីនាឆ្នាំ2022ម្សិលមិញមានដឹកនាំរូបនេះបាននិយាយថា លោកត្រូវបានគេផ្តល់តំណែងថាការចចាបានដំណើរការទៅយ៉ាងល្អលោកថៃថាតរុស្ស៊ីមានភាពច្បុកច្បល់និងរដ្ឋចលសមរភូមិនឹងមិនរំពឹងថាមានការតស៊ូយ៉ាងខ្លាំងបែបនេះពីអ៊ុយក្រែនលោកថៃថាពួកគេរដ្ឋចលសមរភូមិនឹងបោះបង់ចលអាវុធយើងយកអាវុធពួកគេនិងប្រើវាដើម្បីការពារអ៊ុយក្រែនប៉ុណ្ណោះនៅថ្ងៃនេះរុស្ស៊ីគឺជាអ្នកផ្គត់ផ្គង់ output ដាប្រទេសរបស់យើងពួកគេមានឹកស្មានថារឿងអក្រក់បែបនេះកើតឡើងទៅតែសោះអតីតនរាជសម្ដេចភិបជននិងនរាគំ pl ាយរូបនេះក៏បានអស្គុណដល់ជុនស៊ីវិលផងដែរដែលបានធ្វើការតវ៉ានិងផ្សព្វផ្សាយការបិទពីសង្គ្រាមសម្រំលុតថាការឈ្លានពានរបស់រុស្ស៊ីមកលើប្រទេសអ៊ុយក្រែនបានអូសបន្លាយរយៈពេល73សប្តាហ៍ទៅហើយ กองทัพยูเครนកំពុងតស៊ូប្រយុទ្ធយ៉ាងស្វត់ស្វိုင်းជាបន្តពីក្រុងគៀវខណៈដែលអ៊ុយក្រែនទទួលបានការគាំទ្រយ៉ាងខ្លាំងពីប្រទេសលោកខាងលិចសហរដ្ឋអាមេរិកនិងទទួលបានជំនួយយោធាយ៉ាងច្រើនផងដែរដែលតែតឹងទៅនឹងប្រទេសអ៊ុយក្រែនដដនេះបើយើងក្រឡេកមើលចំនួនភិកលូនរបស់អ៊ុយក្រែនរហូតមកដល់ពេលនេះគឺការឡើងដល់ទៅ2.8សែនទៅហើយក្រៅពីមានការវាយប្រហារពីប្រទេសរុស្ស៊ីនោះ ប្រជាជនអ៊ុយក្រែនចេញពីដំណាំសវត្ថិភាពទៅភៀសខាងលិចបានចូលរួមជាមួយមនុស្សរាប់សិបនាក់បានឆ្លងចូលអឺរ៉ុបខាងកើតកាលពីថ្ងៃទី14ខែមិនិលឆ្នាំ2022បន្ទាប់ពីមានការវាយប្រហារមូលដ្ឋានអ៊ុយក្រែនក្បែរព្រំដែនជាមួយប្រទេសប៉ូឡូញដែលជាសមាជិក NATO អ៊ុយក្រែនបាននិយាយថាមនុស្ស45នាក់ត្រូវបានសម្បប់ក្នុងការវាយប្រហារតាមដានការ នៅមូលដ្ឋានយោធាអ៊ុយក្រែនកាលពីថ្ងៃអាទិត្យខណៈដែលក្រុម موسكو បាននិយាយថាទាហានស៊ីឈរលបរទេសរហូតដល់ទៅ180នាក់បានស្លាប់ហើយអាវុធមួយចំនួនត្រូវបានបំផ្លាញអ៊ុយក្រែនបានរៀបការពីការវាយប្រហារតាមផ្លូវអាកាសសាជាថ្មីលើអាកាសយានដ្ឋានមួយនៅភ ieck ខាងលិចនៃប្រទេសរបស់ខ្លួនតំណែងរបស់អង្គការសហប្រជាជាតិបានបញ្ាញកាលពីថ្ងៃច័ន្ទថាជនភៀសខ្លួនដែលភ ieck ខ្លួនចេញពីប្រទេសអ៊ុយក្រែន ចាប់តាំងពីរុស្ស៊ីធ្វើការវាយលុកការបិតានទី24បានកាន់ឡើងដល់ទៅ2លាន800000នៅក្នុងអវ័យដែរបានក្លាយជាវិបត្តិជន់ភេរជនកំពុងការឡើងលឿនបំផុតរបស់អឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2មន្ត្រីសាភពីអឺរ៉ុបបាននិយាយថាមនុស្ស5លាននាក់អាចនឹងភេរជនខណៈមន្ត្រីផ្សេងទៀតបានដាក់ទួលលេខខ្ពស់ជាងនេះមនុស្សរាប់ពាន់នាក់ត្រូវបានផ្លាស់ប្តូរទីលំនៅនៅក្នុងរងព័ន្ធប្រទេសអ៊ុយក្រែន តាមមានមនុស្សច្រើនបានចម្លៀសទៅកាន់តំបន់ខាងលិចដ៏ស្ងប់ស្ងាត់រួមទាំងទឹកកណ្ដិចក្រុងលូវជាដើមលោកស្រីមីរូស្លាវ៉ាអាយុ52ឆ្នាំបានភៀសខ្លួនចេញពីប្រទេសរបស់ពួកគាត់នៅតំបន់ធេរ៉ុនពីលភាគខាងលិចអ៊ុយក្រែនហើយកំពុងរងចាំនៅស្ថានីយ៍រថភ្លើងក្រាកូវក្នុងប្រទេសប៉ូឡូនដើម្បីឲ្យអ្នកស្គាល់គ្នាមកទទួល លោកស្រីមិនដឹងថាត្រូវស្នាក់នៅទីណានោះទេលោកស្រីនិយាយថាយើងបានចាក់ចេញដោះស្រាយតកាវាយប្រហារម្សិលមិញដោយបន្តថែមលោកស្រីសង្ឃឹមថាភ្នាក់ងារលិចអឺក្រែននឹងមានសុវត្ថិភាពហើយមិនមានកំរងចាក់ចេញទេគង់ប៉ុន្តែដោះស្រាយកាវាយប្រហារគិខ្លាំងពេកបាទចំពោះអ ઠવા តពរភ្នីនេះសូមរចាំតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា